សូមជម្រាបសួរសូមស្វាគមន៍សាជាថ្មីបាទជួបគ្នាទៀតហើយនៅមេរៀនថ្មីដែលវីដេអូ channel របស់ខ្ញុំគឺធ្វើអំពីបង្រៀនភាសាចិនអញ្ចឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលមកទស្សនានិងខិតខំរៀនជាមួយនឹងខ្ញុំបាទព្រោះខ្ញុំនឹងតែងតែរកពាក្យល្អៗពាក្យសាមញ្ញដើម្បីបង្រៀនដល់អ្នកទាំងអស់គ្នាពាក្យដែលឧស្សាហ៍ប្រើពាក្យងាយពាក្យឧស្សាហ៍និយាយនិយាយទៅពាក្យឋានៈទាបបាទទៅមុខទៀតខ្ញុំនឹងមានពាក្យជ្រៅបន្តទៅមុខទៀតយើងរៀនពីដំបូងអ្នកអត់ទាន់ចេះសោះក៏ត្រូវតែរៀនបានដែរព្រោះខ្ញុំធ្វើសម្រាប់អ្នកអត់ទាន់ចេះសោះហើយនឹងអ្នកចេះបន្តិចបន្តួចហើយនឹងទៅមុខទៀតខ្ញុំនឹងមានវីដេអូសម្រាប់បាទលើកថាវីដេអូដែលអាចនិយាយភាសាចិនបានឥឡូវនេះយើងរៀនពាក្យសាមញ្ញសិនទៅមុខទៀតនឹងរៀនពាក្យជ្រៅពាក្យប្រើប្រាស់ពាក្យកាយវិការពាក្យអីជាច្រើនខ្ញុំនឹងមានបង្រៀនមកអាចឲ្យអ្នកទាំងអស់គ្នាចេះនិយាយភាសាចិនបានប៉ុន្តែសំខាន់បំផុតអីគេគឺខ្លួនឯងត្រូវតែព្យាយាមខិតខំខ្ញុំបើកផ្លូវឲ្យបាទខ្ញុំបើកផ្លូវឲ្យខ្ញុំប្រាប់ថាផ្លូវហ្នឹងគឺអាចទៅបានសម្រេចផ្លូវហ្នឹងអាចចេះភាសាចិនទៅជាមួយខ្ញុំអ្នកនឹងអាចចេះប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាឃើញផ្លូវពិបាកហើយអត់ចង់ទៅអាហ្នឹងខ្ញុំមិនអាចអូសទៅបានទេបាទអញ្ចឹងខ្ញុំក៏ប្រាប់ថាផ្លូវដែលខ្ញុំបង្រៀនខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាចេះភាសាចិនបានមកនិយាយបានសំខាន់តស៊ូជាមួយខ្ញុំបានអត់រៀនជាមួយខ្ញុំបានអត់តាំងពីថ្នាក់ដំបូងរហូតដល់ថ្នាក់ខ្ពស់អញ្ចឹងបើអ្នកអត់ទាន់ចេះសោះគឺទៅរៀនថ្នាក់ដំបូងសិនគឺស្រៈប្រកបភីងអ៊ីងភាសាចិនគឺសំខាន់បំផុតហ្នឹងគឺមូលដ្ឋានគ្រឹះហ្នឹងហើយតើអត់ចេះមូលដ្ឋានគ្រឹះហ្នឹងរៀនទៅមុខលក្ខណៈដូចផ្ទះអត់គ្រឹះយ៉ាងគង់តែរៀនទៅដូចទៅធ្វើផ្ទះអត់គ្រឹះអញ្ចឹងបាទស្រត់ដីស្រោយតិចទៅផ្អៀងប្រេះតិចអស់ហើយអញ្ចឹងទៅមុខអត់រួចទេទៅលើអត់រួចទេតែបើយើងគ្រឹះយើងរឹងមាំឡើងដល់កម្ពស់ម៉ានក៏អត់ទៅណាដែរយើងចេះឡើងបានរហូតអញ្ចឹងបើយើងអត់ចេះអាភិញអ៊ីហ្នឹងរៀនទាំងងឹតងងុលទៅមុខទៅដឹងស្អីខ្លះអត់ច្បាស់លាស់ខ្លួនឯងទេប្រើប្រាស់អត់កើតវ៉យអសយើងចុចទូរស័ព្ទយើងចុចភាសាចិនគឺត្រូវប្រើភិញអ៊ីហ្នឹងហើយបើយើងអត់ចេះយើងអាចចុចមិនចង់សរសេរពាក្យអីមួយនៅរាវរាប់ម៉ោងតែបើយើងច្បាស់ភិញអ៊ីចុចបាច់ចេញអសមកអញ្ចឹងភិញអ៊ីត្រូវច្បាស់កាលណាចេះភិញអ៊ីចេះបញ្ចេញសំឡេងហ្នឹងមកវីដេអូពេញខ្ញុំធ្វើទៅទាំងភិញអ៊ីទាំងការបញ្ចេញសំឡេងអញ្ចឹងកាលណាអត់ចេះអាទាំងអស់ហ្នឹងយើងអានអត់ត្រូវទេតង់ចិននិយាយអត់ត្រូវហ្មងតែបើយើងចេះអាប៉ុណ្្នឹងហើយមិនបាច់ចេះច្បាស់ទេឲ្យតែយល់មកគេប្រើយ៉ាងម៉េចគេអានយ៉ាងម៉េចសំឡេងទី1គេអានយ៉ាងម៉េចនិយមន័យនៃទាំង4សំឡេងហ្នឹងមានអីខ្លះអញ្ចឹងទៅមើលសិនអ្នកអត់ទាន់ចេះតែបើអ្នកចេះហើយឬក៏អ្នកចេះខ្លះហើយគឺអាចទៅមុខមួយខ្ញុំបានទៀតហើយអញ្ចឹងបើអត់ទាន់ចេះទៅមើលវីដេអូនោះសិនណាព្រោះហើយចាំរៀនបន្តវាសាមញ្ញជាច្រើនខ្ញុំបង្រៀនច្រើននៅក្នុងវីដេអូខ្ញុំហ្នឹងហើយខ្ញុំចេះទៅមុខទៀតហើយតោះឥឡូវថ្ងៃនេះខ្ញុំដកស្រង់អំពីពាក្យរៀនពាក្យសុទ្ធបាទរៀនពាក្យឧបករណ៍រៀនសូត្រហ្នឹងហើយប៊ិចសភៅយើងហ្នឹងបាទមានប៊ិចមានសភៅមានខ្មៅដៃជាដើមហ្នឹងបាទខ្ញុំអត់មានជ្រាបជាមេរៀននិយាយញ៉ៃច្រើនទេខ្ញុំដកពាក្យសំខាន់ហ្នឹងមកសរុបមកវីដេអូពាក្យពាក់ព័ន្ធជាមួយឧបករណ៍រៀនមកវីដេអូពាក់ព័ន្ធជាមួយពណ៌មកវីដេអូពាក់ព័ន្ធជាមួយគ្រឿងយន្តម៉ូតូឡានហ្នឹងខ្ញុំដាក់ម្ដុំអញ្ចឹងអ្នកទាំងអស់គ្នាកាត់ខំរៀនមកវីដេអូឲ្យចេះណាកម្មចេញសម្លេងត្រូវស្ដាប់ខ្ញុំច្បាស់លាស់ហើយរៀនអានតាមហើយខ្ញុំបញ្ជាក់ឲ្យត្រូវកត់ត្រូវរៀនសរសេរឲ្យដូចយើងរៀនជាមួយគ្រូអញ្ចឹងមិនមែនរៀនក្នុង YouTube អញ្ចឹងក៏មើលទៅចេះហ្មងឯងគឺខិតខំដូចយើងរៀននៅខ្លួនឯងអញ្ចឹងរៀនជាមួយគ្រូផ្ទាល់អញ្ចឹងហើយមានចម្ងល់ក៏អាចសួរបានដែរខ្ញុំចាំមើលរហូតចាំឆ្លើយតបនៅសំណួរដែលចម្ងល់របស់បងប្អូនមានចម្ងល់ឲ្យសួរមកសួរពាក្យអីផ្សេងក៏បានសួរពាក់ព័ន្ធមួយមេរៀនក្នុងវីដេអូហ្នឹងសួរក្រៅពីហ្នឹងក៏បានដែរឲ្យតែពាក់ព័ន្ធជាមួយភាសាចិនតោះឡើយកុំឲ្យខាតពេលតោះចាប់ដើមអានស៊ូសៀវភៅ本子សៀវភៅដែរសៀវភៅដូចគ្នាណាហើយពេលបើយើងនិយាយថាសៀវភៅបើយើងនិយាយថាមួយក្បាលយើងនិយាយថាអ៊ីប៉ុនអ៊ីហ្នឹងចំនួន1អ៊ីប៉ុនមានន័យថាមួយក្បាលណា2ប៊ិចឈាន2ខ្មៅដៃសៀងភីឆា
Xeng phí cha cho lục bạn lại nào ba ai xua ban tham tiết á hai chơi game cho tôi đã sẽ đạp bởi nếu chúng đã ca đó sẽ đạp ban cho bà lò càng sự bẩn dương mai dương nắng và trên cái pra việc càng sự có bán pra việc sự có bàn để sao càng sự này mình đây tha bẩn toát và phê bẩn toát đáy chứ này toát đáy tay biết sự mát này mình đây tha mệt khăn sầm rạp cái vò này chân cái bình chợ bị trừ nó gọt bình chợ tham toát nó đáy rồi cái chua rồi cái quay rồi cái clay này chân trừ nó cầm ra mình toát mệt đài tại mình toát mệt càng lớn ấy cầm đây tham toát đáy nè toát đáy dương nè phê đáy chữ cỏ đa nó mình chơi lẹ đối á chữ dương thở án chữ ọt án chữ bán này là chữ khỏi cho chúng ta tại án chữ cỏ đa duyên cuối đại triển một riêng mô trao án một riêng mô thì học bên này duyên một nhá duyên cho chúng thở án duyên đài dương án duyên chắc khỏi duyên bắn trâm rồi phải rồi duyên cuối đại triển và duyên cứ bằng ô là lỡ cuối cứ ăn smile sầm lấy tìm mùi duyên cuối đại triển hay bản cái đa khiên và chẳng bịa tầng on ấy bịa pon chỉ mua coi dương riêng mà chấm nuôn thấm bạn chẳng dương trâu riêng an ở bàn trán tuần tinh ở bàn trán tớp chúng này đăng bởi dương càng làng bởi dương ọt không bị ngay ní ngày cõi cứ nô tài phần năng bởi dương không ngay ní bây 4 năm cõi 2 năm cõi dương đăng là tập phò dương play vậy dương che ban ấy khla phần tay bởi dương ọt không nè 5 năm cõi tiết nó tập phần lâu năng mấy 5 năm cõi nó tập phần năng cha tầm một này chẳng có mọi khát về lìa trán trâu tại to su về lâu tờ cùng chui cho subscribe nè môi phóng đã nhà gần đăng là bày tô ban video thay đặc nhau mừng riêng thì xa chân gì riêng rồi thằng ngày bà lỡ xôm chọc tại trăm này chụp nên là mấy riêng lo chỉ tràn tiền